ថ្ងៃនេះមក update ទស្សនីយភាពកាលពីប្រហែលជាមួយអាទិត្យមុនទេខ្ញុំបានបង្ហោះនៅទីតាំងមួយនេះហើយមួយអាទិត្យក្រោយនេះគឺឃើញថាគឺប្លែកខ្លាំងមែនទែនដែលសំបីតាប៉េងប៉ោះរបស់ខ្ញុំនេះនេះជាប៉េងប៉ោះពណ៌ស្វាយគឺវាឡើងធំមកល្អថ្លោះថ្លោះល្អមែនទែននៅរោងកណ្ដាលនេះគឺខ្ញុំប្រើស្ពៃវ៉ាសាប៊ីហើយនៅខាងនេះគឺជាប្រភេទត្រសក់ដែលជាត្រសក់កូរ៉េដែលខ្ញុំធ្លាប់ប្រាប់បងប្អូនថាអានេះនៅប្រទេសកូរ៉េគឺគេលក់បានថ្លៃពីរផ្លែគេដាំស្តង់ដាគេពីរផ្លែអី5ដុល្លារកន្លះអីពួកផ្លែវាមួយមួយវាអាចល្បាក់ពីទឹកជាងពីទឹកជាងមួយចង្អាមទៅ3ទឹកអញ្ចឹងมันផ្លែវាថ្លៃហើយបានគេលក់បានថ្លៃណាហើយនេះខ្ញុំជួយសង្គ្រោះដោយការបាញ់ថ្នាំដោយការមើលសត្វល្អិតអីផ្សេងផ្សេងទៅគឺឃើញថាល្អហើយនេះគឺខ្ញុំឃើញមានក្តឹបហើយនេះក្តឹបរបស់វាសូម្បីតែក្តឹបរបស់វាក៏ចេញមកខុសពីត្រសក់ផ្អកយើងធម្មតាដែរក្តឹបវាចេញមករឿងធំវែងតែម្ដងក្តឹបផ្អករបស់យើងចេញមករឿងទូចទាំងមូលនេះនេះបានក្តឹបមួយទៀតហើយអញ្ចឹងខ្ញុំកំពុងតែសិក្សាពីវាដែរព្រោះជាការដាំលើកទី1ប៉ុន្តែខ្ញុំបានបដោះកូនមួយទៀតហើយដើម្បីធ្វើការសាកល្បងបន្ថែមទៀតហើយបើសិនជាខ្ញុំសាកល្បងទៅវាជោគជ័យខ្ញុំនឹងប្រាប់បងប្អូនពីរបៀបថែទាំពីរបៀបមើលថែវាធ្វើម៉េចឲ្យវាបានផល OK អរគុណច្រើនបងប្អូនហើយបើសិនជាបងប្អូនមានតម្រូវការចង់បានដីដាំឬក៏ចង់បានសកីដូងយកទៅលាយលបាយដីនៅផ្ទះបងប្អូនអាចទាក់ទងមកខ្ញុំបានព្រោះខ្ញុំមានសិប្បកម្មមួយឈ្មោះថាមិត្តកសិករគឺផលិតសកីដូងផលិតជាកប៉ោផលិតដីដាំអរគុណច្រើនបងប្អូន។